បាទ សួស្តីបងប្អូនទាំងអស់គ្នា។ បាទ មកតាមមើលការ trade របស់ខ្ញុំនៅថ្ងៃនេះ។ បាទ bot trade គឺយើង trade ក្នុង Zoom Discord។ ឥឡូវយើង buy ហើយ ដោយសារតែវាមានចំណុចដែលយើងត្រូវ buy ខាងឆ្វេងដៃយើង គឺមាន Q5 ចូលមកក្រហម2 OK ដល់ចឹងយើងត្រូវ buy ហើយបងប្អូនណា។ បាទ គឺមើលបន្ទាត់ខាងក្រោម បកគោលខាងក្រោមបងប្អូនណា គ្រាប់អញ្ចឹងគឺយើងត្រូវ buy ហើយបញ្ជាក់ដែររឿង bot trade ការធានាដើមទុនយើងគឺចប់ promotion ហើយ គឺយើងធ្វើដូចដើម។ បាទ ហើយវាមានអាយុកាលហ្នឹងវាចូល9ឆ្នាំហើយ ដែលខ្ញុំនៅជាមួយវា គឺខ្ញុំនៅបានប្រហែលជា4ឆ្នាំជាង។ bot trade មានទៅណាទេបងប្អូនណា? បាទ bot trade មានទៅណាទេ គឺនៅតែដំណើរការលេងធម្មតា។ បាទ មិនមានការបាត់បង់ប្រាក់ បាត់បង់អីដោយអត់ដឹងមូលហេតុទេ។ បាទ ហើយបើការបាញ់លុយនៅក្នុង bot trade បើសិនជាបាត់ គឺមានអ្នកធានាដើមទុនឲ្យយើងទៀត ប្រសិនបើបាត់នៅក្នុង bot trade។ បាទ ហើយជាក់ផងដែរ។ បាទ ហើយសម្រាប់បងប្អូនថ្មីថ្មីចង់រៀនចង់ចេះអី អាចទំនាក់ទំនងតាម Telegram ខ្ញុំបាន អត់មានបញ្ហាអីទេ។ បើគឺយើងមានគ្រប់ទីសុទ្ធ មិនទាន់ចេះសោះហ្នឹងក៏យើងរៀន ហើយអ្នកចាស់ហ្នឹងក៏យើងរៀន។ បាទ ដើម្បីបរិងសមត្ថភាពគាត់ហ្នឹងហើយ ក្នុងការមើលតិចនិចជាច្រើន គឺយើងយក app ផ្សេងផ្សេងមកបូកបញ្ចូលគ្នាជាមួយ bot trade ដើម្បីយើងមើល signal ហើយយើងវាយទៅអត្រាវាយខុសហ្នឹងវាតិចហ្នឹងហើយ។ អរគុណច្រើនបងប្អូនណា។ បាទ សូមភ្លេចតាក់ទងតាម Telegram ខ្ញុំ បើសិនបងប្អូនចង់។